party for the bro long coach high cheer cheer my bop ประจําตะโกน darling i survive when you get hot in the drone but i don't really care cuz i never saw my show money only stop 5k for the check kid we i love and they will ខ្លាចជីវិតមិនស្គាល់កលីបโอเคពួកយើងឲ្យតាមសบายយកលុយ 5k នៅពីកាត់រីសម័យតាំងពីតូចថាចង់បានម៉ូតូមួយតែប្រុំលិខិតលេខសោចជិតមិនចង់ជឿតែពីផលនៅនឹងមុខឯនិយាយតែអែមដែរគាត់ដល់មកទៅហូបសុំកាន់ឲ្យខ្ញុំຕ້ອງមិនលុយមករកខ្ញុំសែនអោប៉ុន្តែលើនេះខ្ញុំផឹកកាហ្វេមិនសាមកផងជីវិតក៏ជុំទៅវាមានឡើយវាមានចកទៅវាមានឯមិនល្អល្អឬមិនល្អវាសម្រាប់នៅលើយើងពួកចេស្ទើចាស់ហៅថាស្ទើប្លង់ឃើញមួយថ្ងៃសាប៊ីនិយាយអត់មានឬអីក្រៅពីអួតឯនេះខំតែជឿវាខាប់បាត់បោសអាចវាថាឡើយវាចេះហងត្រីវាចេះដែរលបនៅវាប្រើតែមិនក៏វាមិនពីណាវាតែមកទុកថាអីយើងធ្លាប់ឃើញវាផងដែរតែអត់ពីមិនដឹងថាស៊ីវ៉ាន់ថាមានណៃអត់ថាអត់មិនលិតតាពូទៀននេះជាស្លាប់សោះអីមានណាមានអីសោះមកវ៉ៃឈប់អួតអញធុញណាមែនតាអញធុញណាអញធុញណាអញធុញណាមែនតាអញធុញធុញធុញពាក់តរិតតពេញតបដល់ថ្ងៃខ້ອຍគេមានីវណ្ណភ្នំពេញតោះទិញទៅបែបគេណាមកដល់មកកាលឯកុំសំដីលយពេកអត់លយទៅអត់តូមេកដៃជួយវារោលឯកុំមើលមានបលាណងាណាថៃក៏ថាទៅបើមានលុយទិញដែរឯកុំសំើឲ្យទិញទៅហនិយាយប៉ុន្តែសំដីនាំរងនៅនិយាយសោះវាមិនដល់ឡាយជាវិជ្ជាកុំកលៃបច្ចុប្បន្នក៏មិនណៃបានលុយសូនិយាយក៏ត្រឡប់ទៅស្ថាគារនៅមេគេមិនណៃតាហើយបើមិនត្រឹមតែអត់ទេថែមទាំងដាក់តែបោបោស្រឡាញ់បងចាំបាក់លុយមកសងលុយវិញណា baby មកដល់ថ្ងៃនេះមិនឃើញសងចំណៃនារីក៏ខកចិត្តទៅស្ងាត់បាត់ដំណឹងអណិតតែអូនអ្នកបងបើលើវិញថាឡាវិជ្ជាហោះត្រៃវិជ្ជាដែរលោកបងនៅវាប្រាសតសិនណាយតែមិនក៏វាមិនពេលតែវាតែមកຕົកឆ្ងាយហើយមានតែមានអីលើតាដាអួតគេអានេះសម័យមានតែមានអីសូមមកបោះឈប់អួតបានហើយធុញណាមែនតាអញធុញណាធុញណាមែនតាអញធុញណាអញធុញណាមកជាវាសបាបងប្អូនអស់គ្នាមិនដែរតាំងពីផឹកមកមិនដែរសុបាយអញ្ចឹងថ្ងៃនេះថ្ងៃចុងក្រោយហើយសង្ឃឹមថាបងប្អូនអស់គ្នានឹងសុបាយហើយខ្លាំងនៅក្នុងយប់នេះហើយចាំខ្ញុំរៀងយូរបន្តិចព្រោះដោយសារតែត្រូវតែចាញ់ក្រោយគេអញ្ចឹងហើយធ្វើមិនយើងអ្នកច្រៀងបាត់ញាក់អញ្ចឹងរីករាយមកខ្ញុំបាទជិះបន្តទៀតអរគុណ